Hey! Emily. Hello. Sempre. ជម្រាបសួរលោកស្រីអ្នកកញ្ញាប្រិយមិត្តទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីក្រុតអាយដលខនសឺតបងប្អូនកំពុងតែទស្សនាប្រកបជាផ្លាច់អារម្មណ៍ផ្លាច់ចិត្តជាមួយនឹងការប្រគំតន្ត្រីដ៏ស្រស់របស់យើងផងដែរណាចា៎សម្រាប់សប្តាហ៍នេះគឺពិតជាពិសេសមែនទែនបាទសម្រាប់ការរៀបចំបាទជាមួយនឹងកេហាថាខុនសុបបែបរ៉ុករ៉ុកនេះគឺមិនមែនធម្មតាទេលើសពីធម្មតាទៀតលើសពីធម្មតាទៅទៀតពីព្រោះថានេះគឺជាការរៀបច
អារម្មណ៍ថ្មីថ្មីនៅក្នុងសប្តាហ៍នេះតាមរយៈ concept របស់យើងចាគឺ concept បែប rock ចាបងប្អូន